ជាលោកប្រាជាបឋមសូមប្រាប់ថ្វាយបង្គំសម្ដេចព្រះគុណលោកជាសពរិទ្ធីនិងពុកម៉ែបងប្អូនដែលមានវត្តមាននៅទីនេះទាំងអស់ជាទីគោរពខ្ញុំសូមអបអរសាទរនៅលោកទីសំរិទ្ធីនិងលោកប្រធានកម្មាធិការដែលបានទទួលនៅពានរង្វាន់ជើងឯកប្រជាធិបតេយ្យពានរង្វាន់នេះវាលើកពីពានរង្វាន់បើខ្ញុំមើលទៅពីព្រោះវាគឺជាកម្លាំងចិត្តមួយនៅក្នុងការតស៊ូទាំងក្នុងប្រទេសនិងក្រៅប្រទេសបើត្បិតតែអ្នកនៅក្នុងប្រទេសមិនអាចបំរើបានប៉ុន្តែបេះដូងបុកក្រំតែឃើញកម្លាំងមហាជនជាពិសេសដឹកនាំដោយលោកប្រធានស្ដីទីអង្រួនពិភពលោកបច្ចុប្បន្ននៅខាងក្រៅគឺរំជើបរំជួលមែនទែនខ្ញុំបានឃើញគេផ្ដិតរូបថតមួយគឺរូបថតលោកប្រធានស្ដីទីដែលបង្ហាញពីអារម្មណ៍ក្តុកក្តួលប៉ុន្តែអារម្មណ៍នោះបើយើងមើលឲ្យជ្រៅទៅថាប្រជាជនកម្ពុជានឹងក្តុកក្តួលមែនទែនគឺក្តុកក្តួលនៅចលនាដែលរងចាំតែថ្ងៃមួយមកដល់ដើម្បីទទួលរងទទួលបានការផ្លាស់ប្ដូរសេដ្ឋកិច្ចអញ្ចឹងពីរង្វាន់នេះវាគឺជាសក្ខីកម្មនៃកម្លាំងចិត្តនៃចលនាតស៊ូនៃការរស់រវើកដែលនាំឲ្យយើងឃើញចរន្តពីរផ្ទុយគ្នានៅជុំវិញពិភពលោកទាំងនេះចរន្តទី1គឺចរន្តរបបផ្ដាច់ការគឺជ្រុះម្ដងមួយម្ដងមួយហើយចរន្តទី2គឺចរន្តនតិប្រជាធិបតេយ្យសេរីភាពការគោរពសិទ្ធិមនុស្សគឺកាន់តែរីកទៅឥឡូវយើងបានឃើញហើយបើយើងមើលទៅលើចរន្តពិភពលោកនិងចរន្តប្រជាជនហ៊ុនសែនទុបជាយ៉ាងណាក៏ចត់ដែរទៅទៅលេងធូចហើយអ្វីដែលហ៊ុនសែនបង្ហាញឲ្យយើងឃើញនោះគឺបោកទីបោកអ្វីបែរតែបាក់កុម្មុយនីសគឺគេបកកែខាងលាយរូបភាពខុសពីក្រមសារនឹងឯងបើថាហ៊ុនសែនគាត់បង្ហាញរូបភាពស្អាតស្អាតរូបភាពគាត់ថតពីមុនពីមុនណាហើយអានឹងបញ្ជាក់ថាគាត់កំពុងតែនៅក្នុងវិទ្យាបែបអានឹងគឺចឹងមកបើនេះបើសិនជាគាត់បង្ហាញរូបភាពហាត់ប្រាណថតឲ្យយើងឃើញទៅបញ្ជាក់ថាសុខភាពគាត់ដុតដាប់មែនទេអានឹងគឺថាហ៊ុនសែនគាត់សំខាន់លើតែខាងបោកនេះចឹងតោះតែយើងមើលចរន្តពីរដូចគ្នានេះរវាងចរន្តជនផ្ដាច់ការនិងចរន្តនៃប្រជាធិបតេយ្យនឹងគឺដាច់ខាតមិនយូរមិនឆាប់ទេឲ្យតែយើងកុំចុកចូលកុំចុកចាញ់ប៉ុន្តែយើងជួយហ៊ុនសែនវិញបើសិនជាយើងធ្វើរឿងពីរយ៉ាងទី1គឺយើងស្ងាត់គឺយើងរងចាំគេដាក់ទៀនប្រជាធិបតេយ្យដោយនៅជុំវិញពិភពលោកនេះមិនមានលោកប្រធានស្ដីទីអង្រួនព្រោះលោកប្រធានកម្មសិក្សាគាត់ជាប់ហើយនៅក្នុងបន្ទប់ហើយមិនអាចធ្វើឲ្យបានទេអញ្ចឹងបងប្អូនយើងរំពឹងទៅលើលោកប្រធានស្ដីទីដែលកាន់ទង់ប្រទេសកម្ពុជានិងទង់គណៈមានការក្តុកក្តួលក្រោកឈរក្នុងចិត្តត្រៀមខ្លួនហើយពិភពលោកអឺរ៉ុបបារាំងអូស្ត្រាលីកាណាដាអាស៊ីទាំងអស់នោះគឺនឹងដើរជាមួយលោកប្រធានសំរងស៊ីប្រធានស្ដីទីអង្រួនពិភពលោកហើយដើម្បីបញ្ចប់របបប្រជាធិបតេយ្យទាំងអស់គ្នា